នាងកំពុងហើរៀងរាវខ្មែរមកនាងពេតគូកូនដើរជួយអ្នកស្រុកក្រោយពីសង្គ្រាមខ្មែរយើងបានសុខរួចផុតពីទុកខ្មែរទីជីចនបងបានជួបស្រីនៅវ័យកំពុងស្រអែមានត្រង់នេះពេលសាយនមានកំពុងហៅការិចរយពនចិត្តបងមិនតន់ចិត្តពីស្រីទេអូនស្កល់កវៃហ៊ានស្ដីចំមុខហើយបងពើតចុកបេះដូងរងថ្លាមិនហ៊ានចំអន់បានតែវាចាក្រែងជីវាមានម្ចាស់ទៅហើយ